បាទសួស្តីអ្នកទាំងអស់គ្នាជួបជាមួយនឹង Channel សំចម្រើនស្តីពី Microsoft Excel 2010ហើយថ្ងៃនេះខ្ញុំលើកយកមេរៀនមួយនិយាយពី VLOOKUP ហើយ VLOOKUP ហ្នឹងវាមានពាក្យពេញយ៉ាងម៉េចកន្លងមកទីទូទៅមាននិស្សិតគាត់បានសួរខ្ញុំក៏ដូចជាមិត្តភ័ក្តិគាត់បានសួរដែរគាត់ថា VLOOKUP ហ្នឹងមកពីអី VLOOKUP មកពីពាក្យថា Vertical ហ្នឹងគឺបញ្ឈរណាជួរឈរហើយ Horizontal ជួរដេកអញ្ចឹងវាមាន VLOOKUP ហើយនឹង ALOOKUP អញ្ចឹងប៉ុន្តែនៅពេលនេះខ្ញុំចូលបង្ហាញលោកអ្នកពីរបៀបនៃការកែនីទៅលើប្រើរូបមន្តតា VLOOKUP សិនបាទហើយសូមរំលឹកទៅលើមេរៀនមុនដែលនិយាយពីការកែនីទៅលើ if function ហើយនៅក្នុង VLOOKUP នេះគឺខ្ញុំកែនីទៅលើដែរ grading កែនីទៅលើនិទេសរកនិទេសរបស់សិស្សនិស្សិតអញ្ចឹងទៅហើយមេរៀនមុននិយាយពី if ហើយក៏អាចកែនីរកនិទេសដូចគ្នាដែរនិទេស A B C D អញ្ចឹងទៅ A + C + Y ក្នុងការគ្រប់គ្រងពិន្ទុអញ្ចឹងគឺយើងប្រើ if បាទនេះរូបមន្ត if ដែលមាន if ប្រមាណធំជាងណានតូចជាងម៉ានអីម៉ានអីម៉ាននេះរហូតទៅដល់ចុងក្រោយឲ្យវាចេញអសអីណានឹងមានអញ្ចឹងយើងមានបន្ទុក90នេះតាមការកំណត់របស់យើងណាតាមការកំណត់របស់យើងមើលរូបមន្ត if function នេះដែលយើងមានចាប់ពី60តូចជាង60គឺចេញ f ហើយចេញចន្លោះពី60 65ចេញ e ហើយ65 70អាហ្នឹងជាការកណនាទៅរដោយប្រើរូបមន្តទៅលើ if ហើយថ្ងៃនេះខ្ញុំចង់រកនិទេសដូចគ្នាដែរប៉ុន្តែយើងរកតាម VLOOKUP អញ្ចឹងត្រូវធ្វើយ៉ាងម៉េចតាមដានទាំងអស់គ្នាបាទយើងដាក់សញ្ញាស្មើមកពាក្យថាដាក់ថាសញ្ញាស្មើនៅក្នុង Excel មានន័យថាបញ្ជាឲ្យ Excel វាកណនា VLOOKUPរូបមន្តនៅក្នុងនេះគឺមាន lookup value table array column index ជាមួយនឹង range lookup អញ្ចឹងក្នុងករណីដែលយើងត្រូវដាក់តើតើយើងដាក់អីខ្លះ lookup value គឺជាតម្លៃទាំងឡាយណាដែលយើងកំពុងតែរកឲ្យវាត្រូវគ្នាជាមួយនឹងតម្លៃនៃតារាងនេះអញ្ចឹងតម្លៃដែលយើងត្រូវរកគឺជាតម្លៃនៅក្នុង column នៃ A នៃ E4 ណា97គឺជាតម្លៃដែលយើងចង់រកថាវាត្រូវឲ្យវាចេញអសអីហើយមួយទៀត table array នេះក្បៀសមកចូល table array ដាក់នៅ table array នេះអញ្ចឹងឲ្យវាផ្ទៀងផ្ទាត់ជាមួយនឹង table អថេនៃតារាងមួយអញ្ចឹងអថេនៃតារាងគឺជាតម្លៃនេះដែលមានចាប់ពី0ណា0មកចេញមកដល់ f ណា60មានន័យថា59ដល់ពេលចាប់ពី6 60មក564ចេញ D ចេញ E ហើយ65ឡើងទៅ70 70នេះគឺទាបជាង70 69គឺចេញ D ហើយ70ទៅ74ចេញ D+ អានេះជាលក្ខណៈនៃតារាងដែលយើងបានកំណត់ដែល policy ដែលយើងបានកំណត់ថាឲ្យចេញអីនៅក្នុងបន្ទុកដែលនិស្សិតគាត់ឬក៏សិស្សគាត់ប្រឡងបានបន្ទុកប្រមាណឲ្យចេញនិទេសអីអាហ្នឹងដែលយើងចង់បានហើយ table ហ្នឹងហើយដែលយើងដាក់រួចតកតងនឹង table នេះវាអត់ប្រែប្រួលទេវានៅតែ table តដែលក្នុងករណីដែលយើងអូសនៅពេលដែលយើងអូសអសឬក៏ the a the ទាំងអស់វានឹង load ដើម្បីចងកុំឲ្យវា load យើងចុចទៅលើ keyboard នៅហ្នឹងគឺ F4 ចុច F4 ចេញសញ្ញាដុល្លារគ្រប់ដែលលើ table array ហ្នឹងអញ្ចឹងយើងចងវាកុំឲ្យវាប្រែប្រួលរួចក្បៀសក្បៀសហើយ column index នៅពេលដែលយើង select ទៅលើ column index ទៅលើ table array វាមាន column ចំនួន2ដំបូងគេហៅថា column ទី1នេះ column ទី2អញ្ចឹងយើងដាក់ vary លេខ2ឲ្យវាចេញលេខ2ក្បៀសបន្ទាប់មកចេញ true ឬក៏ fail តម្លៃផាផែលapproximate match តម្លៃផាផែលគឺ true អញ្ចឹងយើងចង់ឲ្យវាចេញ true រួចបិទមកវិញហើយ enter នេះចាំបាទរួចយើងអូសមក copy មក
นี่เคยโดยนี้ชมพูนี่ยมตารางฝนติ๊กบุญเปรียบเทียบเต๋อคือเคยโดยนี้ได้ยังมีพิมพ์งี้สูงเชียง if function นับเป็นได้ยังแก่เนี่ยได้เลย if function ยังปรารูปมนต์ฉันยังเวียไปโจรูปมนต์ฉันแต่บ่ยังปราแต่รูปมนต์แต่เลยวิลล็อกอัพนี่คืองี้สูงปรารูปมนต์เวียไปโจแต่มันติ๊กเต๋อเวียดังเอาไอ้ยังเมื่อตะเลอะ f if function นี่มากับพลุกจราน่ะจังบ่จราจังเป็นแต่ไว้วิคาดเปลจังให้ยังเนี่ยเรียน excel ยังกูแต่รอวิธีสร้างน่ะได้เกิดท่าวิมีนแหละขณะงี้ชัวร์สมัยเชื่อขนมกาวีไปโจขนมกาแกะนี้ขนมกาเรียนไอ้เลื่อนการเงียดได้สำคัญแบบพอดคือยังเพื่อการเงียดเลื่อนให้จะตัวบันหลับผ่าโดยขณีบ่ปรีบเทียบชมวยหนึ่งนี้ชมวยหนึ่งนี้นะสมาขณีเราเคยตั้งแต่ไหนด้วยขณีขนมกาตั้งแต่ไหนได้ยังแกเนี่ยได้ปลารูปมนต์ปีเซกเนี่ยที่มุ้ยคือ if ที่ปีคือ will look up จังรูปมนต์ปีนั้นคือยังไอปลาบานโดยขณีขนมกาสไวโรกแต่เลยนิเตะระบาดซะหรือก็นิสัตนะไปได้กอดประลองตาปันตุนิมุ้ยนิมุ้ยบ่าเมียนแต่ปันนั้นสมัย will look up ในขนมดำหน้าการในขนมเมรินี่ได้สาใจខ្ញុំនឹងធ្វើវីដេអូមេរៀនបន្តទៀតតទៅវិលុកអាប់បន្តហើយជ្រើសរើសវិធីនីតិវិធីល្អល្អដើម្បីយកមកបង្ហាញលោកអ្នកហើយសម្រាប់ពេលនេះសូមអរគុណសូមគោរពលាសូមកុំភ្លេចចុច Subscribe ទៅនឹង Channel របស់ខ្ញុំបាទដើម្បីទទួលបានវីដេអូមេរៀនថ្មីៗបាទ